ព័ន្ធផ្សព្វផ្សាយសង្គមដ៏ល្អបំផុតមានអ្វីខ្លះដែលអ្នកគួរតែជ្រើសរើសប្រើប្រាស់សម្រាប់អាជីវកម្មរបស់លោកអ្នកមនុស្សជាច្រើនដឹងពីរបៀបប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមប៉ុន្តែគេមិនដឹងពីរបៀបប្រើប្រាស់ដើម្បីប្រមូលអាជីវកម្មចំគោលដៅអតិថិជនរបស់គេឡើយ EO Cambodia Technology ជាក្រុមហ៊ុនមួយដែលផ្ដល់ដំណោះស្រាយ Digital Marketing ដែលមានអតិថិជនជាច្រើនទូស្គាល់ទូទាំងប្រទេសផ្សាយសង្គម4ដ៏ល្អបំផុតដែលអ្នកគួរតែជ្រើសរើសប្រើប្រាស់សម្រាប់អាជីវកម្មរបស់អ្នកនោះគឺ 1. Facebook និង Instagram កំពុងពេញនិយមដ៏ល្អបំផុតនាពេលសម័យបច្ចុប្បន្ន 2. YouTube គឺជាប្រព័ន្ធផ្សព្វផ្សាយសង្គមដ៏មានឥទ្ធិពលក្នុងការផ្សាយពាណិជ្ជកម្មតាមរយៈវីដេអូ 3. បង្កើត Google My Business ដើម្បីបង្ហាញពីផលិតផលនិងទីតាំងរបស់អ្នកហើយងាយស្រួលសម្រាប់អតិថិជនមករកទីតាំងកន្លែងរបស់លោកអ្នក 4. Website គឺជាប្រព័ន្ធគេហទំព័រមួយដែលបង្ហាញអំពីសេវាកម្មនិងក្រុមហ៊ុនរបស់លោកអ្នកប្រសិនបើលោកអ្នកចង់ដឹងពីរបៀប set up និង promote បណ្ដាញសង្គមរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពខ្ពស់បំផុតសូមទំនាក់ទំនងមកកាន់ EO Cambodia Technology ដើម្បីទទួលបានការប្រឹក្សាកែលម្អដ៏ល្អបំផុតលើបណ្ដាញសង្គមអាជីវកម្មរបស់លោកអ្នកដោយឥតគិតថ្លៃសូមអរគុណ